បាទសូមគោរពជំរាបសួរប្រិយមិត្តដែលកំពុងទស្សនាវីដេអូនៅក្នុង Channel YouTube របស់ខ្ញុំបាទជាទីគោរពមេត្រីវិលមកជួបគ្នាសាជាថ្មីនៅក្នុងថ្ងៃនេះខ្ញុំបាទមានព័ត៌មានថ្មីមួយបាទដែលនិយាយអំពី Moscow ថ្នាក់ដឹកនាំអេសរាជជននិងតារាចម្រៀងល្បីៗមានដើមកំណើតមកពីខេត្តព្រៃវែងខេត្តព្រៃវែងជាខេត្តមួយសម្បូរទៅដោយថ្នាក់ដឹកនាំនិងអេសរាជជនល្បីៗដែលមានដើមកំណើតចេញពីខេត្តនេះហើយតារាចម្រៀងល្បីៗជាច្រើនដួងទៀតក៏មានដើមកំណើតចេញពីខេត្តនេះផងដែរ ការប្រទឹកខេត្តព្រៃវែងគឺជាប្រភពកំណើតនៃអេសរាជជនដឹកនាំជាតិធំៗក៏ដូចជាសិល្បករសិល្បៈការនីល្បីៗផងដែរអ្នកខេត្តព្រៃវែងពីមុននឹងក្លាយជាថ្នាក់ដឹកនាំម្ដងពេលនេះគឺបានបូជាសាច់ស្រស់ឈាមស្រស់ក្នុងបបផែតការពារបរណភាពទឹកដីដើម្បីភាពសុខសាន្តរបស់ប្រជាជនកម្ពុជាហើយក៏នៅមានអេសរាជជនជាច្រើនទៀតដែលមានដើមកំណើតជាអ្នកព្រៃវែងផងដែរថ្នាក់ដឹកនាំជាតិដែលប្រភពខាងលើយកមកបង្ហាញនោះមានដូចជា សម្ដេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមគឺជាអតីតជាប្រធានព្រឹទ្ធសភាបាទមានសម្ដេចក្រឡាហោមសខេងបាទដែលបច្ចុប្បន្នជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃអាយុដំប៊ុនឈិនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីអាយុដំជៀមជីបប្រធានគណៈកម្មការទី2រដ្ឋសភាលោកខឹមវាសនាប្រធានគណៈបកសម្ព័ន្ធអបីប្រជាធិបតេយ្យ អាយុដំប៉ែនបញ្ញាប្រធានគណៈកម្មការទី5នៃរដ្ឋសភាអាយុដំព្រំសុខារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈអាយុដំខឹមវុធីអគ្គនាយកទូតជាតិកម្ពុជាអាយុដំនាយឧត្តមសេនីយ៍ហ៊ុយពិសិដ្ឋអាយុដំជាសមាធិអភិបាលខេត្តព្រៃវែងអាយុដំនាយឧត្តមសេនីយ៍វងពិសេនអគ្គមេបញ្ជាការនៃកងយោធពលខេមរៈភូមិន្ទ អាយុដំសសខារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាអាយុដំស្បោងសារ៉ាត់អាយុដំឯកសំហុលអាយុដំវងសូតរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចអតីតយុតិជននិងយុវនីតិសម្បទាអាយុដំវងស៊ីវិសុទ្ធរដ្ឋលេខាធិការប្រចាំការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអាយុដំឧត្តមសេនីយ៍ឯកចាភក្តីមេបញ្ជាការកងពលតូចតបពិសេសឆាត់យុងលេខ 911 អាយុដំជាវណ្ឌិតរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទុរគមនាគមន៍បាទមានលោកគ្រូឃឹមសុខហេងនាយកវិទ្យាស្ថានសិក្សាដើម្បីជោគជ័យអាយុដំប្រាក់សុវណ្ណអភិបាលខេត្តព្រះវិហារអាយុដំផាន់ចន្ទុលអភិបាលខេត្តប៉ៃលិនអាយុដំម៉ៅធនិនអភិបាលខេត្តពោធិ៍សាត់អាយុដំមុំសរឿនអភិបាលខេត្តស្ទឹងត្រែងអាយុដំកឹមសន្តិភាពរដ្ឋលេខាធិការក្រសួងយុតិធធម៌អាយុដំជាមច័ន្ទសុផុនអភិបាលខេត្តត្បូងឃ្មុំ អាយុដំស្វាយសំអៀងអភិបាលខេត្តមណ្ឌលគិរីចំពោះតារាចម្រៀងល្បីៗមានដើមកំណើតចេញពីខេត្តមួយនេះដែរមានដូចជាអ្នកស្រីហឹមស៊ីវ៉នអ្នកនាងពេជ្រសុភាលោកនៅស៊ីនឿនលោកសានផានិតមានអង្គញាលេងនវត្រាអគ្គនាយកក្រុមហ៊ុន Galaxy នវត្រាក្រុបលោកសនវិជ្ជបុត្រជាដើមយោងតាមគេហទំព័រPKVD បានបញ្ជាក់ថាខេត្តព្រៃវែងបាទគឺជាខេត្តមួយនៃប្រទេសកម្ពុជាទីរួមខេត្តរបស់ខេត្តព្រៃវែងគឺក្រុងព្រៃវែង បាទខេត្តនេះមានផ្ទៃដីសរុបគឺប្រហែល4,783គីឡូម៉ែត្រការ៉េដែលស្មើនឹង2.7%នៃទំហំផ្ទៃដីសរុប ចិញ្ចឹមសត្វអំណោយផលខ្លាំងមែនទែនដោយទទួលបានទិន្នផលខ្ពស់និងជាខេត្តសេដ្ឋកិច្ចមួយដ៏សំខាន់របស់ប្រទេសកម្ពុជាខេត្តនេះមានស្រុកចំនួន 13 រួមមានស្រុកបាភ្នំស្រុកកំចាយមារស្រុកកំពង់ត្របែកស្រុកកញ្ជ្រៀចស្រុកមេសាងស្រុកពីមចោស្រុកពីមរស្រុកពីរាំងស្រុកព្រះស្ដេចក្រុងព្រៃវែងស្រុកពូរៀងស្រុកស៊ីធូកណ្ដាលនិងស្រុកស្វាយអន្ទោ